សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺជាស្ដេចលើពិភពលោកទាំងមូលដែលបានប្រទានសេចក្តីសុខសាន្តដល់ជារាជរបស់ព្រះអង្គទាំង8កើតលើផែនដីនេះព្រះមង្គមសូមអរគុណព្រះអង្គដែលប្រទានលុយឲ្យក្មេងៗបានចាយក្នុងនាមព្រះយេស៊ូវអាមែនឥឡូវនេះចាយគ្នានៅនេះ5នាក់ថា1 2 3 4 5ដេកមួយទៀតតកាន់ខ្វាអានេះអាពីនេះចាំទៅយកលើគោកនោះទឹកឡើងត្រីស៊ីស្មោចទឹកហើយស្មោចស៊ីត្រីស្មោចរត់ឡើងរត់ឡើងជ្រកហូដាក់តាមស្មានេះយកអល់អល់អូខេហូទៅដើរទៅមុនខ្ញុំថតវកស្មោចមួយអត់ហត់អត់លោកមកជួនកូនជួនចៅរត់ហើយអើមកអត់សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺជាស្ដេចលើពិភពលោកទាំងមូលបានប្រទានអាការទូលបង្គំបានមកទីនេះសូមអរគុណព្រះអង្គដែលថែរក្សាជារាជរបស់ព្រះអង្គនៅលើផែនដីនេះទូលបង្គំសូមថ្វាយព្រះពរព្រះអង្គក្នុងនាមព្រះយេស៊ូវដែលបានប្រទានលុយមកផែនដីឲ្យក្មេងៗបានចាយក្នុងនាមព្រះយេស៊ូវជាបុត្រាព្រះអង្គអាមែននេះកូនឯងយកទៅដោចែកគ្នាម្នាក់500 20នាក់ណោះ5នាក់តើកូនទៅនេះញ៉ាំមិនកាន់ថតញ៉ាំផងហេគុណព្រះអម្ចាស់ថ្លៃរស់លើផែនដីពិតមានក្តីសុខដែលសុខមានក្តីសុខសានត្រានព្រះអម្ចាស់បានរៀបផ្លូវឲ្យទុកឲ្យហើយទៅដំណើរបានសុខព្រះអាចទៅទុកក្រត្រឹកអាត្មាសូមអរគុណព្រះជាម្ចាស់ក្នុងព្រះយេស៊ូវអាមែន